ជំរាបសួរបងប្រុសបងស្រីតើបងធ្វើការអ្វីឲ្យខាងបងជួយអត់បង អូបងមករកទិញអីវ៉ាន់ក្នុងផ្សារទីនោះអូននិយាយចឹងអូននៅផ្សារមានអីពិសេសជួយណែនាំបងតិចមើល ចាបងបងមករកត្រូវកន្លែងឯងបងជាពិសេសពីផ្សារទំនើបធម្មជាតិលឹមជាងហាក់ប្អូនមានការ promotion ដែលមានការបញ្ចុះតម្លៃចាប់ពី15%រហូតដល់50%ឯណោះបងនេះបងទឹកត្រចៀកកាំបែបញ្ចុះតម្លៃ15%នៅសល់ត្រឹមតែ74,100រៀលទេបង ដាក់មក នេះបងសាប៊ូដុសខ្លួនតាបុយបញ្ចុះតម្លៃ50%នៅសល់ត្រឹមតែ5200រៀលទេបង ចូលដាក់មក ចាបងនេះបងហ្វូមលាងមុខអូឡេបញ្ចុះតម្លៃ15%នៅសល់ត្រឹមតែ17,100រៀលទេបងនេះបងសាប៊ូកាត់សក់ឃ្លៀបញ្ចុះតម្លៃ35%នៅសល់ត្រឹមតែ12,700រៀលទេបងសាប៊ូដុសខ្លួនស៊ូខូបស៊ុបបញ្ចុះតម្លៃ15%នៅសល់ត្រឹមតែ26,100រៀលលែលាបខ្លួនវ៉ាសេលីនបញ្ចុះតម្លៃ20%នៅសល់ត្រឹមតែ21,100រៀល រ៉ូអនលាបឃ្លៀបបញ្ចុះតម្លៃ15%នៅសល់ត្រឹមតែ14,800រៀលក្រែមលាបបបរមាត់បញ្ចុះតម្លៃ15%នៅសល់ត្រឹមតែ11,300រៀលទឹកត្រចៀកកាំជីនស៊ុនបញ្ចុះតម្លៃ20%នៅសល់ត្រឹមតែ149,800រៀលតែប៉ុណ្ណោះ អូផ្សារទំនើបធម្មជាតិលឹមជាងហាមាន promotion ច្រើនរបស់គេហ៎បង មែនតើ promotion អរគុណច្រើនណាស់អូន ផ្សារទំនើបធម្មជាតិលីមចង្ហាក់មានទំនិញជាង20,000មុខសម្រាប់បំពេញតម្រូវការអតិថិជនទាំងអស់គ្នានិងមានទំនិញកំពុងបញ្ចុះតម្លៃចាប់ពី15%រហូតដល់50%និងមានទំនិញទិញមួយថែមមួយជាច្រើនមុខទៀតទំនិញមានច្រើនប្រភេទដូចជាអាហារកកអាហារស្ងួតគ្រឿងទេសគ្រឿងសម្អាងភេសជ្ជៈស្រាក្រហមគ្រឿងអេឡិចត្រូនិកសម្ភារៈផ្ទះបាយសម្ភារៈសិក្សានិងទំនិញជាច្រើនផ្សេងទៀតមិនត្រឹមតែប៉ុណ្ណោះផ្សារទំនើបធម្មជាតិលីមចង្ហាក់ក៏មានផ្គត់ផ្គង់បន្លែផ្លែឈើត្រីសាច់ធម្មជាតិសុវត្ថិភាពនិងសរីរាង្គដែលដាំដុះដោយប្រជាកសិករខ្មែរ100%ដែលមានសហគមន៍កសិកម្មជាង300សហគមន៍កំពុងទទួលបានការគាំទ្រទាំងថវិកានិងផ្នែកបច្ចេកទេសពីអង្គការការីតាសកម្ពុជាដើម្បីផ្គត់ផ្គង់កសិផលទាំងនោះមកកាន់ផ្សារទំនើបធម្មជាតិលីមឈៀងហាក់ ផ្សារទំនើបធម្មជាតិលឹមឈៀងហាក់សុវត្ថិភាពសុខភាពប្រជាជនកម្ពុជា។